មកតកចាំរោខកចិត្តមិនបានវោះវិញដៃត្បិតពោរវត្តមកពីណាមិនស្គាល់ព្រមដៃច្បាស់លាស់ប្រវីតាទឹកស្ព្រਿੰតសុខភាពមានប្រភពពីទឹកផុសជួបភ្នំកម្ពូតសារធារិកពីធំពីទៀតឆ្លងកាត់ប្រព័ន្ធចម្រោះវ័យឆ្លាតពីសហរដ្ឋអាមេរិក កាលពីថ្មីៗនេះភ ieck ីមួយខាំងដែលជាម្ចាស់ដីក៏ដូចជាតំណាងក្រុមហ៊ុនប្រមទាំងក្រុមការងារចម្រុះដែលដឹកនាំដោយលោកថោងផល្លារែងសីចៅក្រមស្លាដំបងខាត់គណ្ដាលបានសម្រេចចិត្តដកថយមិនបានធ្វើការវោះវែងលើដីទំនាស់តាមដែលការសម្រេចក្នុងសំណុំរឿងរដ្ឋប្រពីនេះលេខ294ចុះថ្ងៃទី12ខែ মে ษาឆ្នាំ2021ដើម្បីឲ្យតុលាការមានមូលដ្ឋានក្នុងការវិនិច្ឆ័យសេចក្តីនោះឡើយដោយសារតែក្រុមប្រជាពលរដ្ឋ ទាំង24កុម្ភៈមិនបានស្គាល់នៅបោះបង្គោលបញ្ជាក់លឺព្រំដីរបស់ខ្លួនក្នុងនោះដែរលោកចិនវ៉ែនដែលជាមេខុមភូមិធំស្រុកលវីអែមបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាន TNM កាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2021កន្លងទៅនេះថាបន្ទាប់ពីទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋចំនួន24កុម្ភៈពាក់ព័ន្ធនៅវិវាទដីធ្លីជាមួយក្រុមហ៊ុនទើបច այ ក្រុមស្លាដំបងខាត់កណ្ដាលបានដឹកនាំក្រុមការងារចម្រុះក្នុងបំងងវោះវែងនឹង ពិនិត្យទីតាំងដីជាស្ដែងដើម្បីជាមូលដ្ឋានក្នុងការវិនិច្ឆ័យថាតើប្រជាពលរដ្ឋនោះពិតជាមានដីពិតប្រាកដ ដែលឬគ្រាន់តែមកបដੰងឬយ៉ាងណាមួយយ៉ាងវិញទៀតដីដំណោះនេះគឺស្ថិតក្នុងភូមិព្រៃក្រូចភូមិភូមិធំដែលដំបូងឡើយមានពរវត្ត4 10កុរសាប៉ុណ្ណោះក្រោយមកក៏ឡើងដល់52កុរសាប៉ុន្តែបច្ចុប្បន្នបានដកខ្លួនអស់ហើយនៅសល់តែ24កុរសាប៉ុណ្ណោះដែលចង់បានដីដោយមិនដឹងថាដីរបស់ខ្លួននៅទីណាផងនោះលោកមេឃុំបានបន្តទៀតថានឹងសង្កត់ធនធានថាក្រមប្រជាពលរដ្ឋទាំង24កុរសានោះ មិនមែនជាប៉ូលិសរដ្ឋដែលរស់នៅក្នុងមូលដ្ឋានខំភូងធំស្រុកលវៀអែមខេត្តកណ្ដាលនោះទេគឺសុតតែមានទីលំនៅក្នុងឃុំប្រៃរន្ទះស្រុកពូរៀងខេត្តប្រៃវែងឯណោះហើយអាញាធរក៏ពុំដែលចេញឯកសារតទួស្គលនឹងការកាប់ដីធ្លីដល់ពួកគាត់នោះដែរព្រោះខាងក្រមហ៊ុនគឺបានតែងពីព្រះជាប៉ូលិសត្រឹមត្រូវទៅតាមបាប់ដោយមានឯកសារតិញលក់និងលិខិតប្រទេសិតដែលចោះហត្ថលេខាតទួស្គលដោយអាញាធរភុំឃុំត្រឹម ហើយកិនឡងមកក៏ធ្លាប់ក៏ហៅភៀគីទាំងពីរមកសម្រពសម្រួលចរន្តលឺកចរន្តសាមកហើយប៉ុន្តែមិនឯកភាពគ្នាក៏បានបញ្ជូនបន្តទៅរដ្ឋបាលស្រុកដើម្បីធ្វើការដោះស្រាយបន្តតែมันដឹងយ៉ាងម៉េចប្រជាពលរដ្ឋបែរជានោមគ្នាដាក់ពាក្យបណ្ដឹងទៅតាមប្រព័ន្ធតូឡាការទៅវិញខណៈដែលវិវាទនេះស្ថិតនៅក្រោមការដោះស្រាយរបស់រដ្ឋបាលស្រុកនៅឡើយតែទោះបីយ៉ាងណាឮថាក្រុមប្រជាពលរដ្ឋទាំង24កោស បានបានជាថាពួកគាត់នឹងបន្តនតិវិធីទៅតឡាការទៀតចំណែកឯតំណាងក្រុមហ៊ុនបានបង្ហាញចំពោះថាក្រុមហ៊ុនបានគ្រប់គ្រងលឺដីដែលបានទិញពីប្រជាពលរដ្ឋដោយមានការទទួលស្គាល់ដឹងលឺពីអាជ្ញាធរភូមិឃុំត្រាំត្រូវពូលគឺមានទាំងលិខិតផ្ទេសិតកាន់កាប់ដីធ្លីថែមទៀតផងតាំងពីឆ្នាំ2014មកម្ល៉េះហើយស្នើសុំឲ្យសមាជិកពួកមុខមេខ្លងនៅពីក្រៅខ្នងប្រជាពលរដ្ឋដែលเติបតៃចេញមុខត បាទទាំង24ពោសាដែលគ្មានឯកសារមកផ្ដល់ទៀទោសតាមច្បាប់ដែលបានរុំលោបកាន់កាប់ដោយខុសច្បាប់ប៉ះពាល់ដល់ប្រយោជន៍និងទ្រព្យសម្បត្តិអ្នកដទៃព្រមទាំងកម្រាមសំឡាប់ដល់ភៀគីម្ចាស់ដីដែលជាអ្នករងគ្រោះថែមទៀតផងគូបញ្ជាក់ផងដែរថាក្នុងមេត្រា46ការចេញបាត់សម្គាល់សິດកាន់កាប់អាចលនៈវត្ថុដោយអាជ្ញាធរមានសមត្ថកិច្ចឲ្យទៅបកគុលក្រៅភៀគីបិទប្រកាសដែលបានកាន់កាប់អាចលនៈវត្ថុគឺជា ລະມືးដែលត្រូវទៅទួលទោសតាមបញ្ញត្តិនៃមាត្រា261នៃច្បាប់នេះធានមទูลទោសអនឡាញនៅកម្ពុជា